ព្រៃមិត្តជាទីមេត្រីសរាយសក្កណាបាននិយាយត្រង់ត្រង់ពេលកូនស្រីធំឡើងចង់ជំរុញឲ្យចូលវិស័យបវរកញ្ញាបាទបាតារាសម្ដែងស្រីជួមុខបាទគឺអ្នកនាងសរាយសក្កណាបាទបច្ចុប្បន្ននៅតែក្តោបបាននៅជាប្រិយភាពច្រើនក្រាស់ក្រែលពីសំណាក់ទស្សនិកជនបាទតាមរយៈទេពកោសលផ្នែកសិល្បៈមិនចេះរីងស្ងួតរបស់នាងបាទទោះបីជាតារារូបស្រីរូបនេះបានរៀប ការបាទកសាងគ្រួសារជាមួយនឹងអនិកជនខ្មែរអាមេរិកបាទគឺលោកមេត្រីបាទថែមទាំងបង្កើតបាននៅចំណងដៃកូនប្រុសម្នាក់បាទនិងស្រីម្នាក់បាទរំលឹកដល់រឿងគ្រួសារបាទចាប់តាំងពីរៀបការមានកូនមកស្រីសក្កណាបាទហាក់មិនសូវបានលេចមុខនៅក្នុងខ្សែភាពយន្តជាញឹកញយបាទដោយកាលពីមុនទៀតនោះឡើយបាទដោយនាងត្រូវចំណាយពេលវេលាមើលថែស្វាមីនិងកូនកូនជាទីស្រឡាញ់បាទហើយម្យ៉ាងវិញទៀត អ្នកម៉ាក់កូនពីររូបនេះបាទតែងតែចេញចូលប្រទេសខ្មែរនិងសហរដ្ឋអាមេរិកបាទជាញឹកញាប់បាទផ្លេចៗទៅជាបាទតែ17សោះបាទកូនស្រីច្បងរបស់តារាសម្ដែងស្រីដ៏ឆ្នើមអ្នកនាងសរាយសក្កណាបាននឹងស្វាមីអាយុប្រហែល7ឆ្នាំទៅហើយដោយកន្លងមកបាទមហាជនអ្នកគ្រប់គ្រងហាក់គាត់សម្គាល់ឃើញបាទតាមរយៈការបង្ហោះរូបថតក៏ដូចជាវីដេអូបង្ហាញពីសកម្មភាពរបស់នាងតូចនៅលើបណ្ដាញសង្គម បានដឹងថានាងតូចមានទេពកោសលបាទផ្នែកសិល្បៈកាត់តរុកខាងម្ដាយបាទមកពាក់ព័ន្ធទៅនឹងរឿងនេះបាទសរាយសក្កណាបានចូលរួមក្នុងកម្មវិធីជជែកកំសាន្តបាទគឺ The Big Tassel បាទកាលពីពេលថ្មីៗនេះបាទបានបង្ហើបប្រាប់មហាជនឲ្យដឹងដោយមិនលាក់លៀមថា ពេលកូនស្រីធំឡើងបាទនាងចង់ជំរុញឲ្យនាងតូចនេះគឺចូលរួមប្រឡូកក្នុងកម្មវិធីបវរកញ្ញាណាមួយមកលើពីនេះសរាយសក្កណាបាទថែមទាំងបានឲ្យដឹងទៀតថាកូនស្រីនាងបាទហាក់មានភាពឆ្លាតវៃបាទចាប់បាននៅលើផ្នែកចម្រៀងបានលឿនបាទចំណែកឯខាងការសម្ដែងវិញបាទនាងតូចក៏ចាប់ផ្ដើមត្រឹម70%ទៅប៉ុណ្ណោះបាទ មកតែទោះជាបែបនេះក្តីមកស្រាយសក្កណាមកក៏បានរៀបរាប់ថានេះគ្រាន់តែជាអ្វីបាទដែលនាងស្រឡាញ់នឹងចង់ជំរុញកូនតែប៉ុណ្ណោះបាទតែនៅថ្ងៃអនាគតពេលកូនស្រីធំឡើងបាទនាងតូចស្រឡាញ់ខាងអ្វីនាងនឹងគោរពតាមការសម្រេចចិត្តរបស់កូនបាទបានអញ្ចឹងនេះគ្រាន់តែជាគោលបំណងរបស់អ្នកម៉ាក់បាទគឺចង់ឲ្យកូនបាទប្រឡូកក្នុងវិស័យបវរកញ្ញាបាទតែការសម្រេចចិត្ត ពេលដែលកូនធំឡើងបាទបើគាត់ចង់ខាងហ្នឹងគឺបាទត្រូវជាមួយនឹងម្ដាយបាទតែបើជំនាញគាត់ចង់ខាងរឿងអីផ្សេងបាទម្ដាយក៏មិនហ៊ានប្រឆាំងអីដែរបាទគឺតាមបាទការសម្រេចចិត្តរបស់កូនបាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ